បាទសួស្តីមេមេទាំងអស់គ្នាបាទហើយថ្ងៃនេះ admin ចេញមកលក់មកមើលព្រោះបងប្អូនទាំងអស់គ្នាព្រោះនៅកណ្ណប់ហើយនេះយើងព្រោះអត់បានរើសអត់បានអីទេបាទព្រោះនេះគឺព្រោះចោលសុតសុតតែម្ដងបាទអូដល់កកដោកាត់ដល់ហើយបងប្អូនទាំងអស់គ្នាបាទដល់ប្រមេះបងប្អូនហើយមើលកាត់សបាមកហើយចាំតែមើលស្រែ admin ទាំងអស់គ្នានៅម៉ូតូ admin បាទក្តៅដល់ហើយនឹងក្តៅប្រហែលទេលោកហើយភ្លីចមកតាអើយភ្លីចមកងឹបស្រូវហើយ ចាំតែមើលសកម្មភាពយើងទៅមើលទាំងអស់គ្នាបាទចាំតែមើលរួចយើងទៅថតនឹងមុខលូទី2តិចបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាដោះហើយបងប្អូនណានេះគឺអេមតែម្ដងបងប្អូនទាំងគ្នាបាទ admin ថាមិនដោះតាយូយដោះស្អាតមែនតើបងប្អូនបាទឃើញអត់បងប្អូនដោះហើយដោះហើយដោះហើយបាទឲ្យតើអើយភ្លីងមកឲ្យរស់ស្រូវអាចៅផងបាទហើយមិនធ្វើតែតែញមិនធ្វើតែ admin ទេបងប្អូនខាងលើគេធ្វើដែរបាទ ខ្ញុំឲ្យមើលសម្បកសัตว์ទាំងអស់គ្នាបងប្អូនអានឹកអនុស្សាវរីយ៍កាលគ្វាកោនេះបងប្អូននេះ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 ឃើញទេបងប្អូនឃើញទេដៃ admin បងប្អូនដៃ admin គឺពងគេកាល admin គ្វាកោគឺយកឆ្ងោហូបរហូតបងប្អូនទាំងគ្នាបាទគឺពងគេអេមវាលកណប់ហើយបងប្អូននេះលើលូទី2បងប្អូនអានេះដើមចន្ទរៃដែល admin តែងថតហ្នឹងឯងបាទអានេះម៉ូតូបាទមិញ admin ទុកម៉ូតូឯណោះ ទុកម៉ូតូអីនោះទៅដើរទៅអាបន្លាយនេះធ្លាក់ទៅដល់ឯនោះដប់ព្រៃនោះបងប្អូនគ្នាមកបោកឡើងណាស្រាប់តែភ្លីងបងប្អូនថ្ងៃនេះហើយព្រោះច្រើនគ្នាដែរបងប្អូនគ្នាបាទព្រោះច្រើនហើយដល់ហើយភ្លីងមកលើហើយបងប្អូនគ្នាបាទហើយវីដេអូមានតែប៉ុណ្ណេះកុំភ្លេចជួយចុច like subscriber channel admin ម្នាក់មួយផងអរគុណច្រើនរៀបលាសុខសប្បាយបងប្អូន។